Sai đơn ở phía tì bạch sắp ní có chạp đàm lang ở phía đài liên chú cứ khăn từ căn vây khăn mà tên ô nâng ấy nó hiện mình xâm rái cứ băng lệ nâng lửa phía nó cứ khó rụp phía tại một đó phía khăn xâm rái chộp mọt tới phịch rung lực luôn anh thập phía tìประมาณphía chẳng em mình về luôn anh bênนู้liên chú còn vậy từng khăn thà ní nhông chỉ sạch cái bảo anh mình tê vây có xô từ cho bên thà sạch cái ấy cái từรู้ก่อนมันโยนปีสำได้แต่เรียนจูกับปงถึงเอ้ยน้องเกคนไทยบารุกได้ในปนได้มาไว้เนี่ยคือท่าเป็นนี่เรียนจูค่ากิจการระบอกไว้ไว้ปัดแม่นี่พายมือนี่ยัยถึงใกล้ไปกาชับยกระบอกไอ้ใจเธอช่างเอาเธอระบองกูเชื่อไปขังจังชูนั่นจำนายไว้กอดจับเอาเหมือนแตนตั้งกระทาไว้เตยรวยตัวมือได้กอดคือจับเตียงเอาจอลังแต่งเกิดนักขนมจัดทาตั้งเวอร์แบบนี้เวียนซ้ำหนึ่งตำนองได้จอบกองตราเกิดสัญญาโดยตำนองระบบผู้ยืนตั้งปีนู้นแล้วแต่เวียนในท่ากอดกับปงแต่เทือนนั่นคืออัดซ้ำหนึ่งการเรียบการโดยเกิดสัญญาระบบผู้กอดได้รวยกอดตำแหน่งกำหอยครุนไอ้ท่าเวจีกำหอยระบบกอดแต่เงียบมุกกับปงแต่เรียบดาวจริงแต่เลยตั้งมือกูอันนัดครั้งรวยไว้ก็ดาวมาประมวลอีบันบอกกอดจำนายเลี้ยนจูก็เนื้อสำลังปีกรอยตั้งเกิดนึงจัดทานี่ไว้โปร่งอ่อนมึงเบาสายไอ้มันติดซอกแต่มาดอมันเตะดังเกยเอาเรื่อยวันจริงให้หมดกับทาเกิดเบาสายจำนายไว้ก็มาจ้องไว้ดึกรถจ้องสรงจังรวยเกยก็การของไว้นึงดาวจริงตั้งสักตะเกียนทวีแต่ไปนู้เลี้ยนจูกับมาสู้แต่กันไว้ทาไว้จ้องตัวนั้นเตะอดโยนปีจัดลูกบอลสอดดังเกยเตอไปเกยเตอสู้เกยเตอน่ะไว้ก็ชลายตั้งใบขนองน่ะเลี้ยนจูทาขยมคือเตอบรรทุกชมวิงรวยก็ลูกได้ตะบากทวีรวยเลี้ยนจูก็ติดชอปีกรอยตั้งยอดได้ตะตุกจมูกทวีหลังกระเดียงไว้ไปนู้แหละสัมเพองไว้นั่งจอตะกรามตะมรองกอดกันเนอชอหลังทั้งมังมวยสัมตูไว้ก็ในยัยตั้งสเตอร์การเลี้ยนจูทาโลกลูกเลี้ยนตาโลกตระกาไอติดเมนเตเลี้ยนจูก็ในยัยการไว้ทาอ้อยไว้ใบกรอยมอกไว้มนหนึ่งเงี้ยมอกก็ยอดได้ตะจุดตึกในได้กระปงเลี้ยนหลวงจังยงหนึ่งรวยกับบานเงี้ยมอกเลี้ยนจูก็สำลังตะการมกไว้รวยกับเกิดตะไอทาปัจจุบันมีฮัดพอลปัดเมนก็แสดงอ้อยไว้มนห้าจามแต่ข้างไว้เตียนหรือทาจังทาครูไอเนื้ออัดฮัดพอลขังเกยหายกับหาวเกยมาวิ่งพองไอพองเนี่ยด้วยหายเลี้ยนจูกับอาซูตะการไว้ทาตาไทยนั่งไว้ตากอดเพื่อไออ้อยไว้อัดสบายจัดแมนหรือมวยก็มองปีกอดนั่งอัดอ้อยไว้เอาก่อยจัดสันไว้กับใบมุกมาทาเต้เลี้ยนจูก็ในยัยต่างมุกสตุนทาขยมันแมนจังทาคลอนดบอกไอ้คือเวียมันหล่อโนเต้คือกรอนแต่เล็กคาลินเกยบากลานออนคังไปไอแบบนู้หายเติร์ดเพื่ออ้อยขยมแม่รำทาจังโปแลนด์เหมือนเต้จำนายเล็กคาลินในกระดาษฉีกแต่มาดอกไว้ไปลือหายกอดเพียบอ้าเหมือนเต้ต่างโซทาโปแลนด์เลี้ยนจูก็เงี้ยเจนต่างทาhơi có xua rồi tha hết ấy có vậy nó cho chật cực ấy tràn mà lại đôi hai vậy có tượt tập nhặt tha tới cứ liên chu nên cứ admin PTP đôi chỉ còn nó tê admin xong bật chạy lại năng tí PTP nên cứ đôi chỉ vậy chẳng á vậy PT môi bạc cốt cứ chỉ một pro chấm này PTP bạc cốt cứ chỉ pet omega năng anh admin bật chạy lại nó kiaจะlàm on vô lại chẳng vậy có cái tha mau bị liên chu mà PTP đi con năng anh chẳng liên chu lại làmกับบ้านnó tê đôi có cái từng yên tít tha chẳng à ca ra từng nó cứ mau bị cái pola men tê chẳng mấy có trong kịch tràn mà lẽ rồiแต่เปเตอร์เหมือนตีเป็ดนะไว้โยจะหลอมท่าเลี้ยนจูลางกับดาวจังกอดก็สมเอาเลี้ยนจูเอาก่อนยังไงไว้เป็นเอียนคลั่งอ่ะมาหมกเปจะก่อนนี่ยัยท่าสมโตแต่ผมร้องหนึ่งรถดาวเจนเตอร์บักทวีดาวเจนเนี่ยแต่ก็เตอเลี้ยนจูมาชอกตบปีกขากรอยเป็นไว้กับบ้านนี่ยัยท่าตักชิมไอบักทวีบ้านอ่อนเลี้ยนจูก็จับบุมวอลไว้ตลอดมาจำนายแอร์ไว้ก่อนนี่ยัยต่างเอียนท่าคือขยมจังตัวเก่งเลี้ยนจูก่อนนี่ยัยตะการไว้ทากับอ้อยไว้ข้างกดไอ้ไว้กับบ้านนี่ยัยตะการเลี้ยนจูทาขยมอัดบ้านได้เป็นนูกับเตอเลี้ยนจูจับมาทับกัดสมได้นักบัตรนะตั้มปัดบรักโกลเชอร์นะเปดามินสไนฮะกดต้นพลนั่นแต่มือหมกไว้เป็นนึงเอียนคลั่งเหมือนแทนกรอยเปได้ทับคเนจ็อบเลี้ยนจูก็ยอดได้แต่จะซอทวีแต่มาดองคือมีในทางกดอ้อยไว้เตอนั่งเองรวยกอดก็เงี้ยมันนี่ยัยช่วยไว้ทางงอยเก่งเหมือนเต้บ้านจังชับโจเก่งเตอแต่ยอดได้แต่จับจะไปทั่วบอกไว้หลังชุดเหมือนเต้จ้าแฮปปี้อ่ะคือทาเกสลังขี้อย่างนั้นนะฮะปีนี้ก็กรอนบ้าเจียงสู้กับการจมวยนึงเท่ได้คือทาเกเจนยัยขี้เราแค่พอละบทอาปีนั้นวิ่งคือจับมองไอเด็ดมินสมัยเรื่องนี้ตั้งใจดอหึงนุ๊กนี่นะใส่เรื่องเนื้อเพลตีไปสมุยก็จับดามล่างเนื้อเพลไงเรียบพลื้จริงจังนี่ด้วยกับบ้านเคยไว้เพียมอก็ยอดได้เรียวมือเฮ้ยอดปะเรียนจูเตคือกดเพียมอบัดเรียนจูบัดเฮ้ยกดกับเนื้อเก่งกับบรรทอติดทำมาสมังคือเก่บรรทอปีกันไหลได้เรียนจูปรับเอาไว้ฉับโจเก่งนั่งเองด้วยกดก็มาเอียนแต่ไอ้ทางช่วงสมาร์ทเก่จังทั่วไอ้เลยเป็นนังไฮต้าโกนังเข้ายากโกนังบนแต่คือทาเป็นนุ๊กปุเก่กรอนแต่ตามประตูคือเก่งเอาในธรรมดาในขนมประตูนังสองนังแต่คือเก่งเอาขณีหลังสัตว์มูดมั้งรถไว้กับบ้านเกิดบรรทอติดทาเรื่องสำคัญจริงนี่นุ๊กคือกอดบ้านดังไอ้มวยการประยุกต์มันทาเลี้ยนจูเกเหมือนแมนล่างกับดาวนุเต้คนตาแฮดไอ้อาการปกติยาดอกเกสแจแต่พลายจังแต่กอดนักสมัยตลอดรูปเพียบได้บ้านการล่างกับล้อมองนั่งทาแต่อ้อนั่งเหมือนแมนมองปีเกโจจัดขยมนะรวยก็รำลึกตลอดตึกหมกเปียดการบอลเลี้ยนจูทาตั้งเป็นดาวมกเลี้ยนจูเกปะเดซันเพิ่มตัวสกอร์ไ
វៗនោះទេថែមទាំងគិតថាវ័យៗនឹងមកចិត្តខ្លួនដើម្បីមានគោលបំណងអីផ្សេងទៀតផងចំណែកពួកគេទាំងពីរនាក់គឺជាមនុស្សដែលមកពីភពពីផ្សេងគ្នាតែម្ដងវ័យៗក៏នៅគេងទៅអែកន្លែងដែលលៀនជូគេងមិញនឹងថាខ្ញុំគិតថាគេមិនមែនគ្រាន់តែចង់យកខ្ញុំមកសម្រាប់តែធ្វើម្ហូបឲ្យគេញ៉ាំមួយពេលពីពេលនោះទេឬមួយក៏គេយកខ្ញុំមកដើម្បីតែពពោះនឹងបង្កើតកូនឲ្យគេទេមើលកំគិតសង្ស័យលើកូនប្រសាម៉ែមើលកូនម៉ែយល់ពីចិត្តលៀនជូកូនណាសាច់រឿងក៏បានកាត់មកពេលដែលវ័យកំពុងតែរៀបចំខ្លួនឲ្យតុងទៅសាលារៀនគឺថាមុខគេឡើងតែមមគួរឲ្យស្រឡាញ់មែនតើពេលនោះវ័យក៏និយាយទៅកាន់តុងថារួចរាល់ហើយឆាប់ទៅរៀនចុះណាតកងឡានគេកំពុងតែរងចាំខាងក្រៅហើយចំណែកតុងក៏គេងប់ក្បាលទាំងរីករាយមែនតើរួចឃើញតុងក៏បានលាវ័យឡើងទៅឡានសាលារៀនទៅចំណែកវ័យក៏នៅឈរសម្លឹងតុងពីខាងក្រោយខ្នងហើយពេលនេះគឺជាពេលដែលតុងត្រូវចូលសាលារៀនវិញហើយព្រោះតែមួយរយៈមុនតុងគេវាកងអញ្ចឹងនៅផ្ទះបាននៅមួយវ័យឥឡូវនៅពេលដែលតុងចេញទៅរៀនបានអញ្ចឹងគឺវ័យគាត់នៅផ្ទះគឺស្ងាត់ទៀតហើយរួចគាត់ក៏បានមកចាប់លើកប្រតិទិនមើលនៅលើប្រតិទិនហ្នឹងគេដាក់ឆ្នាំ2000ជាងប៉ុន្តែវាគឺជាថ្ងៃទី1ខែ9ហើយនោះគឺជាពិធីបុណ្យឈីស៊ីអត់មានអត់ច្បាស់ដែរថាវាគឺជាបុណ្យអីដូចជាបុណ្យសេចក្តីស្រឡាញ់អីមិនដឹងឯងវាជាបោះចិនសាច់រឿងក៏បានកាត់មកដល់លៀនជូដែលកំពុងអង្គុយធ្វើការពេលនោះក៏ឃើញលេខាលៀនបាននិយាយទៅកាន់លៀនជូថាលោកលៀនថ្ងៃនេះគឺជាថ្ងៃទិវានៃសេចក្តីស្រឡាញ់លៀនជូក៏និយាយទាំងកំពុងបើកឯកសារមើលថាតើវាមិនអីពាក់ព័ន្ធនឹងកិច្ចប្រជុំរបស់យើងយប់នឹងអត់និយាយមកគឺអត់ខ្វល់សោះគាត់គិតតែរឿងការងារហ្មងចំណែកលេខាលៀនមានអារម្មណ៍ថាវាកាន់តែធ្ងន់ធ្ងរទៅវិញលេខាលៀនក៏សួរទៅកាន់លៀនជូថាអញ្ចឹងលៀនជូអត់ប្រញាប់ទៅផ្ទះដើម្បីកំដរវ័យនៅផ្ទះទេអីតែនៅក្នុងចិត្តលេខាលៀនវិញគាត់ថាចេះគាត់ចង់ប្រញាប់ទៅផ្ទះវិញគឺដោយសារគាត់ប្រញាប់ទៅបំពេញបេសកកម្មរបស់គាត់នៅក្នុងថ្ងៃបុណ្យសេចក្តីស្រឡាញ់នៅក្នុងហ្គេមអនឡាញរបស់គាត់លៀនជូពេលដែលឮលេខាលៀននិយាយចឹងហើយគាត់ក៏នៅសញ្ជឹងគិតបន្តិចរួចក៏នឹកឃើញដល់លេខាលៀនថាលេខាលៀនគេនៅជាមួយនឹងលៀនជូគឺច្រើនឆ្នាំណាស់មកហើយគឺគេតែងតែដឹងថាលៀនជូមិនដែលខ្វល់ពីរឿងពិធីបុណ្យដែលគ្មានន័យអស់ទាំងនឹងទេដូចជាពិធីបុណ្យក្តីស្រឡាញ់អីជាដើមតែឥឡូវគេមិនត្រឹមតែមកប្រាប់ខ្ញុំពីវានោះទេប៉ុន្តែគេថែមទាំងចោលខ្ញុំទៅពជាកិច្ចប្រជុំនៅយប់នោះទៀតផងរួចក៏នឹកសម័យទៅដល់វ័យហើយនឹងលេខាលីនគាត់នឹកគិតថាឬមួយក៏ឆន្ទវ័យគេមិនហ៊ានលើកយករឿងទាំងនេះមកនិយាយហើយក៏ទៅប្រាប់ឲ្យលេខាលីនហ្នឹងគេមកប្រាប់ខ្ញុំជំនួសវិញទៅដឹងហើយនៅក្នុងការគិតរបស់លៀនជូនឹងវ័យគួរឲ្យស្រឡាញ់ខ្លាំងមែនតើវាថាទៅសុំវ៉លេខាលីនអញ្ចឹងណាវាថាសុំវ៉លេខាលីនហ្នឹងក៏លើកដៃអូខេគាត់គិតថាគាត់ការគិតរបស់គាត់ក្នុងខួរក្បាលគាត់ហ្នឹងគឺវាសមហេតុផលដែររួចក៏លើកដៃមកកែហែមួយថាអញ្ចឹងលើកវាទៅប្រជុំនៅថ្ងៃស្អែកវិញទៅអញ្ចឹងរួចគាត់ក៏បានជិះកាត់នៅហាងផ្កាមួយកន្លែងគាត់ក៏បានប្រាប់ឲ្យលេខាលីនឈប់ឡានសិនទៅហើយនៅលើផ្លាកនោះគេដាក់ថាបុណ្យឈីស៊ីនោះគេលក់ចុះតម្លៃពិសេសមានបាច់ផ្កាកុលាបសម្រាប់ពិធីបុណ្យឈីស៊ីនោះផងដែររួចក៏លើសំឡេងម្ចាស់ហាងប្រាប់ថាអរគុណសូមអញ្ជើញមកម្ដងទៀតណារួចពេលនោះក៏លៀនជូដើរជ្រុះផ្លូវជាមួយបរិសម្នាក់កំពុងទៅកាន់បាច់ផ្កាដើរកាត់គាត់ផងដែរគាត់ក៏បានគិតទាំងសម្លឹងទៅមើលបាច់ផ្កាថាយប់មិញឆន្ទធីវ័យគេបានអង្គុយចាំផ្លូវខ្ញុំដល់យប់ជ្រៅហើយគេមើលទៅដូចជាមិនសូវសប្បាយចិត្តសោះប្រសិនបើគេទន្ទឹងរង់ចាំទិវាបែបនឹងពិតមែននោះបើខ្ញុំទិញផ្កាឲ្យគេតើគេអាចនឹងសប្បាយចិត្តវិញអត់នោះឥឡូវនេះបរិគោឈើចេះចង់ស្វែងយល់ពីចិត្តអូនហើយរួចគាត់ក៏បានដើរចូលក្នុងហាងគាត់ក៏បានប្រាប់ម្ចាស់ហាងថាឲ្យរៀបចំបាច់ផ្កាកុលាបឲ្យគាត់បាច់មកសាច់រឿងនៅភាគទី82ក៏ឃើញថាលៀនជូពេលនេះបានទទួលបាច់ផ្កានឹងមកហើយតែនៅពេលដែលអញ្ចឹងគាត់ដូចមានអារម្មណ៍ថាឆ្កងមកយេមើលទៅបែកញើសលើមុខឡើងជោគឲ្យបធូរគាត់កផងអីផងពេលនោះវ័យក៏បានភ្ញាក់ផ្អើលដោយសារតែគាត់ឮសំឡេងលៀនជូបើកទ្វារចូលមកនឹងឯងពេលនោះវ័យក៏បានងាកទៅថាមិនក៏ថ្ងៃនេះលោកមកលឿនរួចក៏ត្រូវទៅកាត់ចង្វាក់ចេញដោយសារតែគាត់បានឃើញលៀនជូអោបបាច់ផ្កាកុលាបមកនឹងឯងពេលដែលគាត់ងាកទៅក៏គាត់រៀងភ្ញាក់ផ្អើលបន្តិចលៀនជូក៏បានយកបាច់ផ្កាកុលាបនោះមកដាក់លើតុទាំងនិយាយថាថ្ងៃនេះមិនសូវរវល់ប៉ុន្មានទេតាមពិតរំសាយការប្រជុំដោយសារតែចង់ទិញផ្កាមកជូនអូនសោះហ្នឹងប៉ុន្តែបើមើលមកកាន់អាការឲ្យវ័យវិញគាត់ដូចអត់សប្បាយចិត្តជាមួយនឹងផ្កានោះទេរួចមើលទៅកាន់ខ្លួនប្រាណរបស់គាត់វិញឡើងញ័រតែម្ដងលៀនជូងាកមកឃើញក៏សួរទៅកាន់វ័យថាតើវ័យគាត់អីមែនទេពេលដែលគាត់ធំក្លិនដល់ផ្កាកុលាបនឹងហើយអេដមីននិយាយឲ្យមកទៅគឺគាត់រំលឹកទៅដល់ Alpha ដែលធ្វើឲ្យគាត់ឡើងកម្ដៅកាលនៅពិភពអូមេហ្គារួចក៏ធ្វើឲ្យគាត់ក្អួតតែម្ដងរួចគាត់ក៏ស្ទុះងើបឡើងជ្រុះសភៅចេញពីភ្លើរបស់គាត់ហើយគាត់ក៏រត់កាត់លៀនជូទៅចំណែកលៀនជូវិញគឺឆ្ងល់ខ្លាំងមែនតើឬវ័យរត់មកក្អួតនៅបន្ទប់ទឹកនឹងឯងវាមានអារម្មណ៍ថាក្លិនផ្កាកុលាបហ្នឹងគឺដូចជាក្លិនអ្វីមួយដែលធ្វើឲ្យគាត់តក់ស្លុតវាក៏រំលឹកទៅដល់ការចងចាំដែលគាត់បានជួបនឹងបរិសម្នាក់នឹងផងដែរគឺថាបរិសម្នាក់នឹងមានក្លិនផេរ៉ូម៉ូនរបស់គេនោះគឺក្លិនផ្កាកុលាបអញ្ចឹងហើយពេលដែលវ័យគាត់បានធំក្លិនផ្កាឃើញផ្កាមិនធំក្លិនទេគាត់ឃើញផ្កាហ្នឹងមកគឺគាត់រំលឹកទៅដល់ភាពតក់ស្លុតរបស់គាត់មកហើយក៏រំលឹកទៅដល់អាប៉ែហ្នឹងតើអនខ្សឹបនិយាយជាមួយវ័យថាក្លិនរបស់វ័យនឹងពិតជាពិសេសពិតមែនតែអាប៉ែន Alpha ហ្នឹងគឺថោកទាបខ្លាំងណាស់ព្រោះនៅពិភពវ័យ Alpha អត់អាចបញ្ចេញក្លិនផេរ៉ូម៉ូនរបស់គេបានចេះតែផ្ដេសផ្ដាស់បានទេវាអាចនិយាយបានថាវាគឺជាការបំលោបបំពានលើ
អូមេហ្គាដោយខុសច្បាប់ហើយថែមទាំងពេលហ្នឹងអាប៉ែហ្នឹងយកលេខរបស់វៃវៃទៀតផងហើយអាប៉ែហ្នឹងគឺមានចេតនាបញ្ចេញក្លិនហ្វេរ៉ូម៉ូនរបស់គេដើម្បីធ្វើឲ្យវៃវៃឡើងកម្ដៅតែប៉ុណ្ណោះហើយពេលដែលវៃវៃបានកំពុងតែនិយាយទូរស័ព្ទជាមួយមិត្តភក្តិគាត់នៅក្នុងឡានហ្នឹងក៏ធ្វើឲ្យគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ហ្នឹងហើយក៏បានមកដល់ពិភពលោករបស់លៀនជូនឹងឯងអញ្ចឹងហើយគឺក្លិនផ្កាកលាបហ្នឹងអារូបភាពផ្កាកលាបហ្នឹងគឺធ្វើឲ្យវៃវៃរំលឹកទៅដល់ភាពតក់ស្លុតរបស់គាត់ធ្វើឲ្យគាត់បានដល់ពិភពលោកនេះនឹងឯងអញ្ចឹងធ្វើឲ្យគាត់ក្អួតតែម្ដងចំណែកវៃវៃក្អួតហើយក៏នៅឈរឡើងញ័រគាត់តក់ស្លុតខ្លាំងប៉ុណ្ណាទៅរួចក៏ឃើញថាវៃវៃពេលនេះក៏គិតថាគាត់បានស្ងប់អារម្មណ៍បន្តិចហើយគ្រប់យ៉ាងគឺវាកន្លងផុតអស់ទៅយូរហើយមិនថាក្លិនផ្កាកលាបឬមួយក៏គ្រោះថ្នាក់ចរាចរណ៍ក៏ដោយដែលវាបានកើតឡើងការលើកនោះវាថាគឺគាត់ចាត់ទុកវាជាអតីតកាលវាបានកន្លងផុតអស់ហើយរួចគាត់ក៏បានបើកទ្វារចេញពីបន្ទប់ទឹកមកប៉ុន្តែពេលនោះលៀនជូបានតាណាបាត់ទៅហើយវៃវៃក៏មកភ្ញាក់ផ្អើលជាមួយនឹងអ្វីម្យ៉ាងហើយពេលនេះបាច់ផ្កាគឺនៅក្នុងធុងសម្រាប់បាត់ទៅហើយគឺលៀនជូគាត់បានបោះចោលនឹងឯងវៃវៃក៏ឈរមើលបន្តិចរួចក៏លើកបាច់ផ្កាឡើងមកទាំងគិតថាលៀនជូច្បាស់ជាខឹងគាត់ណាស់ហើយមើលទៅពេលដែលឃើញព្រឹត្តិការណ៍របស់ខ្លួនអញ្ចឹងរួចក៏គិតទៀតថាប៉ុន្តែហេតុអីបានជាលៀនជូគេទិញផ្កាមកឲ្យខ្ញុំចឹងរួចគាត់ក៏បានយកបាច់ផ្កាហ្នឹងមករើចេញយកមករៀបដាក់ក្នុងថូវិញបានបន្តិចគេក៏រៀបបានដាក់ថូរួចរាល់ហើយគឺថាពេលនេះគឺជូតខ្លាំងមែនតើហើយក៏រៀបទុកដាក់នៅកន្លែងដែលរៀបរយមែនតើឲ្យមើលទៅឃើញស្អាតរៀបចំនេះរៀបចំមកហ្មងបាញ់ទឹកផងអីផងថែមទាំងគិតថាសង្ឃឹមថាពេលដែលលៀនជូគេចុះមកក្រោមគេនឹងឃើញបាច់ផ្កានេះហើយគេនឹងបាត់ខឹងទៅចុះវៃក៏បន្តគិតទៀតថាខ្ញុំរកទៅធ្វើម្ហូបអីឲ្យលៀនជូគេញ៉ាំសិនម្ហូបណាដែលគេចូលចិត្តសម្រាប់អាហារពេលល្ងាចសិនចាត់ទុកថាជាការតបស្នងដែលគេបានទិញបាច់ផ្កាឲ្យខ្លួនទៅចុះរួចក៏ឃើញវៃបានមកគោះទ្វារបន្ទប់លៀនជូបានបន្តិចលៀនជូក៏បានបើកទ្វារមកឲ្យមើលតំណងដូចខឹងរួចគាត់ក៏យកស្មារបស់គាត់ទៅផ្អែកជាមួយទ្វារហើយមើលចរិតកន្លែងនឹងឌឺខ្លាំងមែនតើរបៀបថាមកផ្អែកឈរជាកបត់ដៃតំណងសួរថាចង់មកនិយាយអីមកគាត់មែនវៃក៏រៀងស្ទាក់ស្ទើរបន្តិចរួចក៏និយាយថាអាហារពេលល្ងាចគឺរួចរាល់ហើយនៅពេល10នាទីទៀតអីរួចអស់ហើយលៀនជូក៏ឆ្លើយមកធម្មតាថាខ្ញុំនិយាយថាសង្ហាខ្លាំងហ្នឹងម៉េចថែវៃក៏ធ្វើចរិតឡើងគួរស្រឡាញ់ថាផ្កាកលាំបែងមិញហ្នឹងរួចក៏គិតទៀតថាខ្ញុំពិតជាចូលចិត្តវាខ្លាំងណាស់ប៉ុន្តែក៏អត់ហ៊ាននិយាយចេញមកកាន់លៀនជូនោះទេបានត្រឹមតែគិតនឹងឯងលៀនជូក៏បាននិយាយកាត់ថាតាមពិតទៅលៀនឈិនជាអ្នករៀបចំឲ្យទេវៃរនឹងនិយាយអីប៉ុន្តែក៏ស្ងាត់វិញរួចក៏និយាយថារួចក៏គិតក្នុងចិត្តទាំងអន់ចិត្តថាតាមពិតគេមិនមែនជាអ្នកទិញផ្កានោះឲ្យខ្ញុំទេមែនទេហើយសាច់រឿងយើងក៏ត្រូវបានបញ្ចប់បើសិនមិនមានកំហុសខុសឆ្គងអីសូមអធិស្ឋានមានផលវាមានបាយ